ជម្រាបសួរបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងនាងខ្ញុំនៅថ្ងៃនេះនៅមុខម្ហូបមួយមុខនោះគឺខជើងជ្រូកចំពោះមុខម្ហូបខជើងជ្រូកជឿជាក់ថាបងប្អូនគ្រប់គ្នាប្រកបជាចេះខហើយមែនអត់ប៉ុន្តែនាងខ្ញុំនៅថ្ងៃនេះចង់បង្ហាញរបៀបខជើងជ្រូកបែបនាងខ្ញុំម្ដងអញ្ចឹងហើយបងប្អូនចង់ដឹងថារបៀបធ្វើយ៉ាងណាយើងទៅធ្វើទាំងអស់គ្នាចំពោះខជើងជ្រូកមួយមុខនេះចំពោះបងប្អូនភិកច្រានគាត់យកសាច់ទៅប្រឡាក់ជាមុនសិនទៅយកមកខតែចំពោះនាងខ្ញុំវិញនាងខ្ញុំអត់ប្រឡាក់សាច់ទុកទេដំបូងគឺនាងខ្ញុំបំពងខ្ទឹមបន្តិចសិនឲ្យឈ្ងុយល្អរួចហើយទៅដាក់ស្ករត្នោតចូលកូរឲ្យឡើងក្រហមជើងក្រងបន្តិចទៅបន្ថែមជាមួយនឹងទឹកត្រីនិងគ្រឿងទេសផ្សេងៗចូលថែមទៀតនៅពេលដែលស្កររបស់យើងឡើងពណ៌ក្រហមនិងជើងក្រងល្អហើយយើងខ្ញុំបន្ថែមជាមួយនឹងម្រេចនិងទឹកត្រីចូលម្សៅស៊ុបខ្នុរអំបិលប៊ីចេងបន្តិចរួចហើយបន្ថែមជាមួយនឹងប្រេងខ្យងរួចហើយយើងធ្វើការច្របល់គ្រឿងទាំងនោះចូលគ្នាឲ្យសព្វល្អបន្តិចសិនទើបដាក់សាច់ជ្រូករបស់យើងចូលនៅពេលដែលដាក់សាច់ជ្រូករបស់យើងចូលយើងត្រូវកូរឲ្យសព្វគ្រឿងល្អរួចហើយទុកឲ្យរៀងឡើងក្រហមបន្តិចនិងស្ងួតទឹកប្រៃអស់ទើបយើងបន្ថែមទឹកពីលើសាច់ជ្រូករបស់យើងថែមទៀតចំពោះខជើងជ្រូកមួយមុខនេះបងប្អូនអាចបន្ថែមជាមួយនឹងពងទាក៏បានតៅហ៊ូក៏បានតែនាងខ្ញុំនៅថ្ងៃនេះនាងខ្ញុំប្រើជើងជ្រូកសិនពេលដែលយើងគ្របទុកមួយសន្ទុះហើយយើងធ្វើការកូរច្របល់ចូលគ្នាឲ្យសព្វម្ដងទៀតដើម្បីឲ្យសាច់ជ្រូករបស់យើងឡើងពណ៌ក្រហមល្អនឹងស្ងួតទឹកល្អជាមុនសិនទើបយើងបន្ថែមទឹកដើម្បីរំងាស់សាច់ជ្រូករបស់យើងឲ្យផុយល្អចំពោះការដាក់ទឹកវិញបងប្អូនអាចដាក់ទឹកទៅតាមចំណង់ចំណូលចិត្តឬក៏អាចមើលទៅតាមសាច់ជ្រូករបស់យើងបើសិននៅកាលណាយើងប្រើទឹកច្រើនពេកក៏ខជើងជ្រូករបស់យើងក៏មិនសូវមានជារសជាតិឆ្ងាញ់ប៉ុន្មានដែរក្រោយពីរំងាស់ខជើងជ្រូករបស់យើងអស់ជាងកន្លះម៉ោងរួចមកហើយឃើញថាខជើងជ្រូករបស់យើងក៏បានឆ្អិនរួចរាល់ហើយរសជាតិក៏ឆ្ងាញ់ផងដែរចំណែកពណ៌វិញមានពណ៌ស្រស់ស្អាតមែនទែនអញ្ចឹងបើសិនជាមានបងប្អូនណាមានរបៀបខជើងជ្រូកដែលខុសពីនាងខ្ញុំហើយមានរសជាតិឆ្ងាញ់ជាងនេះអាចខមមិននៅខាងក្រោមវីដេអូបាន